្រោះធម្មជាតិបន្តវាយលុកច្រាំងទន្លេនៅឃុំពីមកស្នាបន្តពីសុកសានអស់រយៈពេលជាច្រើនឆ្នាំបន្តពីទទួលបានរបាយការណ៍ពីអាជ្ញាធរមូលដ្ឋានស្រុកស្ទឹងត្រង់នៅរសៀលថ្ងៃទី7ខែសីហាឆ្នាំ2024នេះឯកឧត្តមអ៊ុនចិន្ដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបានដឹកនាំក្រុមការងារអញ្ជើញចុះពិនិត្យស្ថានភាពបាក់ស្រុតច្រាំងទន្លេនៅចំណុចភូមិពីមក្រៅឃុំពីមកស្នាស្រុកស្ទឹងត្រង់ជាវិធានការបន្ទាន់ដើម្បីរំសាយក្តីកង្វល់របស់អ្នកភូមិពីមក្នុងឯកឧត្តមអភិបាលខេត្តបានចាត់ឲ្យប្រធានមន្ទីរធនធានទឹកនិងអូតូនីយមសហការជាមួយអាជ្ញាធរមូលដ្ឋាននិងអង្គភាពពាក់ព័ន្ធសម្ដៅធ្វើយ៉ាងណាទប់ស្កាត់ការបាក់ស្រុតច្រាំងទន្លេជាបន្តបន្ទាប់ដោយតម្រូវឲ្យប្រើប្រាស់បាវខ្សាច់ខ្នាតយក្សឬចាក់ថ្មទប់បន្ថែមដើម្បីគ្រឹះរឹងមាំនៃច្រាំងទន្លេគណៈគ្រូមហន្តរាយធម្មជាតិបាននឹងកំពុងកាត់ឡើងឥតឈប់ឈរគួរបញ្ជាក់ថានៅក្នុងអំឡុងឆ្នាំ2019ចំណុចខាងលើនេះក៏ធ្លាប់បានរងការបាក់ស្រុតហើយអាជ្ញាធរខេត្តបានធ្វើការសហការជាមួយក្រសួងធនធានទឹកនិងអង្គភាពពាក់ព័ន្ធបានដាក់បាវខ្សាច់ខ្នាតយក្សនិងចាក់ថ្មទប់តាមច្រាំងទន្លេនៅចំណុចនេះជាច្រើនធ្វើឲ្យគ្រឹះច្រាំងទន្លេមានភាពរឹងមាំជាច្រើនឆ្នាំប៉ុន្តែឆ្នាំនេះដោយស្ថានភាពអាកាសធាតុទឹកភ្លៀងមានការប្រែប្រួលផងទឹកទន្លេបន្តហក់ឡើងហើយកន្លែងខ្លះបន្តស្រុតបាក់ដីអ្នកភូមិរបស់អ្នកស្រុកបន្ថែមទៀតដូច្នេះអាជ្ញាធរខេត្តនិងមន្ត្រីជំនាញបន្តរកវិធានការបង្ការដើម្បីទប់ស្កាត់ការបាក់ស្រុតច្រាំងទន្លេនេះដើម្បីភាពសុខសាន្តរបស់ប្រជាជន